បាទសូមជម្រាបសួរទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍អនឡាញ VOD តាមរយៈគេហទំព័រ www.vodtvnews.com កម្មវិធីតក់មូល VOD នៅថ្ងៃច័ន្ទនេះគឺតម្រូវលោកឌួងសុខាចូលមកសម្របសម្រួលប៉ុន្តែលោកឌួងសុខាថ្ងៃនេះលោកមានបេសកកម្មខ្ញុំបាទណុកវីនឹងធ្វើការសម្របសម្រួលជុំវិញប្រធានបទស្ដីពីស្ថានភាពសេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលថ្ងៃនេះយើងមានវាគ្មិនរបស់យើងចំនួន3រូបលោកម៉ៃតត្រាលោកគឺជាការីនិពន្ធព័ត៌មានជាតិរបស់កាសែតខ្មែរថាមជំរាបសួរលោកម៉ៃតត្រាបាទបាទលោកម៉ៃតត្រាលោកផ្ដល់កិត្តិយសអញ្ជើញចូលរួមក្នុងបន្ទប់ផ្សាយផ្ទាល់តែម្ដងអាដាមអុកកំសេងអនុរដ្ឋលេខាធិការក្រសួងព័ត៌មានអាដាមលោកអញ្ជើញចូលរួមតាមប្រព័ន្ធទូរស័ព្ទបាទហើយវាគ្មិនរបស់យើងមួយរូបទៀតគឺលោកប៉ាងុនទៀងនាយកមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអេក្រិចដែលធ្វើការដើម្បីផ្សព្វផ្សាយក៏ដូចជាពង្រឹងសេរីភាពសារព័ត៌មានលោកក៏ចូលរួមតាមប្រព័ន្ធបច្ចេកវិទ្យា Sky ពីប្រទេសឥណ្ឌូនេស៊ីផងដែរដោយសារលោកមានបេសកកម្មនៅទីនោះយើងនឹងពិនិត្យមើលអំពីស្ថានភាពសេរីភាពសារព័ត៌មានដោយសារតែថ្មីថ្មីនេះអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនបានចេញរបាយការណ៍ដោយផ្ដល់ចំណាត់ថ្នាក់សម្រាប់សេរីភាពសារព័ត៌មាននៃបណ្ដាប្រទេសមួយចំនួនជុំវិញពិភពលោកក្នុងនោះក៏រួមមានប្រទេសកម្ពុជាផងដែរបើពិនិត្យមើលស្ថានភាពសេរីភាពសារព័ត៌មានក្នុងឆ្នាំ2015ឃើញថាមានស្ថានភាពល្អប្រសើរជាងបណ្ដា3ឆ្នាំកន្លងមកគឺល្អជាងឆ្នាំ2012ឆ្នាំ2013ឆ្នាំ2014ក៏ប៉ុន្តែស្ថានភាពនេះគឺថានៅអាក្រក់ជាងកាលពីឆ្នាំ2011បើសិនជាយើងមើលតួលេខរយៈពេល5ឆ្នាំមកជាប់គ្នាមកនេះចំណាត់ថ្នាក់បានផ្ដល់ឲ្យប្រទេសកម្ពុជាជាប់លេខ128ក្នុងបណ្ដាប្រទេសប្រមាណជាជាង180ប្រទេសនៅក្នុងឆ្នាំ2015ខណៈពេលដែលឆ្នាំ2014ចំណាត់ថ្នាក់របស់ប្រទេសកម្ពុជាឡើងយើងគឺ139ហើយឆ្នាំ2013 144បាទជាប់ចំណាត់ថ្នាក់មិនល្អជាងគេនៅក្នុងឆ្នាំ2013ហើយឆ្នាំ2012គឺចំណាត់ថ្នាក់លេខ143ចំណែកឆ្នាំ2011ដែលមានស្ថានភាពល្អក្រនបើនោះគឺថាជាប់ចំណាត់ថ្នាក់117នេះគឺជាស្ថានភាពដែលបង្ហាញអំពីស្ថានភាពនៃសេរីភាពសម្រាប់សារព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងហើយយើងនឹងជជែកជាមួយនឹងវាគ្មិនបន្ថែមទៀតថាតើការវាយតម្លៃនេះបងឆ្លោះបញ្ចាំងយ៉ាងដូចម្ដេចអំពីស្ថានភាពហើយថាតើអ្នកសារព័ត៌មានកម្ពុជាយើងបានអនុវត្តនៅការសេរីភាពនៅក្នុងការសរសេររបស់ខ្លួនយ៉ាងដូចម្ដេចដោយសារលោកមកចិត្តរាលោកមានវត្តមានក្នុងបន្ទប់ផ្សាយផ្ទាល់ខ្ញុំអាចជូនលោកប្រហែលជា2នាទីដើម្បីចាប់អារម្មណ៍ជុំវិញរបាយការណ៍នេះបាទបាទអរគុណលោកណុកវីខ្ញុំគិតថាជុំវិញរបាយការណ៍នេះបើយើងក៏លើកមើលតាមលោករៀបរាប់គឺល្អហើយគឺយើងល្អពីមួយឆ្នាំទៅមួយឆ្នាំហើយរហូតដល់ទៅនៅចុងក្រោយហ្នឹងបើយើងក៏លើកមើលគឺយើងល្អជាងគេនៅក្នុងតំបន់អាស៊ានប៉ុន្តែបើយើងក៏លើកទៅមើលការអនុវត្តសម្រាប់វិជ្ជាជីវៈសារព័ត៌មានសម្រាប់អ្នកសារព័ត៌មានវិញយើងក៏លើកឃើញថានៅមានបញ្ហាសម្រាប់ពួកគាត់នៅពេលដែលចុះបំពេញបេសកកម្មរបស់ខ្លួនជាពិសេសនៅពេលដែលចុះទៅយកព័ត៌មាននៅពេលដែលមានបាតកម្មនៅចុះទៅយកព័ត៌មានបទស៊ើបអង្កេតផ្សេងផ្សេងហ្នឹងគឺគាត់មានបញ្ហាច្រើនជាពិសេសបញ្ហាដែលច្រើនបំផុតយើងក៏លើកមើលនៅពេលដែលបោះឆ្នោតរួចហើយបាទឆ្នោតរួចហើយយើងក៏លើកមើលឃើញអ្នកសារព័ត៌មានយើងត្រូវបានកម្លាំងសមត្ថកិច្ចហ្នឹងគាត់មិនបានផ្ដល់តម្លៃឲ្យយើងថាជាអ្នកសារព័ត៌មានទេគាត់បែរជាប្រើសិទ្ធិ
វាយដំឬក៏រុញច្រានយើងទៅពេលដែលយើងយកព័ត៌មានម្ដងម្ដងនេះជាបញ្ហាប្រឈមប៉ុន្តែបើយើងក្លេកមើលរបាយការណ៍អូខេអានេះយើងក្លេកឃើញថាល្អមែនជាទូទៅណាតាក់ទងការផ្សព្វផ្សាយការអីផងដែរកន្លងមកលោកម៉ៃតតារាលោកមានប័ណ្ណពិសោធន៍ពីច្រើនស្ថាប័នវិជ្ជាជីវៈផ្នែកសារព័ត៌មាននេះហើយតាមរយៈការធ្វើការរបស់លោកលោកអាចធ្វើការប្រៀបធៀបបានទេកាលពីលោកដូចជាលោកនៅជាផ្នែកមួយនៃអ្នកគ្រប់គ្រងរបស់ភ្នំពេញប៉ោះតើស្ថានភាពនៃការងាររបស់លោកយ៉ាងម៉េចហើយផ្នែកមួយនៃឥឡូវនេះជាអ្នកគ្រប់គ្រងរបស់កាសែតខ្មែរថាមនេះតើស្ថានភាពបានល្អងាយស្រួលជាងមុនយ៉ាងម៉េចបាទខ្ញុំគិតថាស្ថានភាពបើយើងគិតពីស្ថាប័នភ្នំពេញប៉ោះហើយមកនៅខ្សែតខ្មែរថៃខ្ញុំគិតថាពួកយើងដូចជានៅស្ថានភាពតែមួយដដែលតែភាពទី1គឺដោយសារតែព័ត៌មានដែលយើងនិយាយទៅគឺវាពិតពេកវាត្រង់ពេកពេលខ្លះធ្វើឲ្យប៉ះពាល់ទៅដល់មន្ត្រីរដ្ឋាភិបាលមួយចំនួនលោកមិនសប្បាយចិត្តក៏ចេះតែតែងទៅសេលិខិតជូនមកស្ថាប័នយើងថាទាមទារឲ្យកែតម្រូវទាមទារអញ្ចឹងជាដើមនឹងយើងនៅតែប្រឈមបញ្ហាដូចទៅដែរទោះបីជាចាញ់ពីមួយទៅមួយដូចតែគ្នាបាទលោកប៉ាងកន្ទៀងលោកនៅប្រទេសឥណ្ឌូនេស៊ីអរគុណលោកប៉ាងកន្ទៀងដែលឆ្លៀតពេលវេលាក្នុងការប្រជុំដើម្បីចូលរួមក្នុងការពិភាក្សាជុំវិញប្រធានបទនេះជាធម្មតាកន្លងមកបាទយើងឃើញនៅក្នុងស្ថាប័នមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិមានអ្នកយកព័ត៌មាន VOD ក៏ធ្លាប់ទទួលរងនៅការបៀតបៀនផ្នែករាងកាយក៏ដូចជាការធ្វើទុកបុកម្នេញនៅពេលដែលចោះយកព័ត៌មានដែរលោកប៉ាងហ៊ុនទៀងជាច្រើនឆ្នាំមកហើយដែរប៉ុន្តែរហូតមកដល់ឆ្នាំនេះឃើញថារបាយការណ៍ស្ដីពីតួលេខនៃសេរីភាពសារព័ត៌មានហាក់ដូចជាប្រសើរឡើងសម្រាប់លោកតើលោកឆ្លោះបញ្ចាំងយ៉ាងដូចម្តេចចំពោះស្ថានភាពនៃសេរីភាពរបស់អ្នកយកព័ត៌មានស្ថាប័នបាន VOD បច្ចុប្បន្ននេះបាទសូមអរគុណលោកនៅវិហើយសម្រាប់សូមជម្រាបសួរលោកថារ៉ាហើយនឹងអាដាមមែនកំសេងអាដាមអាដាមកំសេងផងដែរបាទហើយក៏សូមជម្រាបសួរលោកអ្នកស្ដាប់កម្មវិធីនេះផងដែរចំពោះខ្ញុំយើងឃើញក្រោយពីមានការវិវត្តផ្នែកនយោបាយនៅប្រទេសកម្ពុជាជាពិសេសក្រោយការថយកៅអីនៃគណៈបកកម្មណាច់ក្នុងការបោះឆ្នោតឆ្នាំ2013កន្លងទៅនេះវាធ្វើឲ្យគណៈបកកម្មណាច់មានការកែតម្រង់នៃយុទ្ធសាស្ត្រមួយចំនួនហើយជាពិសេសពាក់ព័ន្ធទៅនឹងប្រព័ន្ធសុខស្ងាយនេះហើយចំពោះខ្ញុំបើយើងមើលព្រឹត្តិការណ៍ការក្រោយការបោះឆ្នោត2013-2014ពេលនោះប្រទេសកម្ពុជាប្រឈមទៅនឹងបញ្ហាវិបត្តិនយោបាយខ្លាំងហើយកាលនោះគឺរដ្ឋាភិបាលឬគណៈបកកម្មណាច់ហ្នឹងគឺប្រើប្រាស់យុទ្ធសាស្ត្រក្នុងការបង្ក្រាបហើយពេលនោះគឺការប៉ះពាល់ទៅដល់អ្នកសារព័ត៌មានឬក៏ប្រព័ន្ធសុខស្ងាយវាឡើងកំពស់ខ្លាំងប៉ុន្តែតាមរយៈនៃការស្រុះស្រួលនេះនៃគណៈបកកម្មណាចនិងគណៈបកប្រឆាំងក្នុងពាក់កណ្ដាលឆ្នាំ2014វាធ្វើឲ្យស្ថានភាពវិលត្រឡប់មកមានភាពទូស្រាហើយពេលនោះក៏យើងឃើញមានការវិវត្តផ្នែកប្រព័ន្ធសុខស្ងាយទី1ខ្ញុំថាបន្ទុដែលកើនល្អនេះគឺការវាតម្លៃទៅលើអ្វីដែលមើលឃើញគឺឧទាហរណ៍គឺគណៈបកកម្មណៃឬក៏រដ្ឋាភិបាលបានប្រគល់អាជ្ញាប័ណ្ណនៃទូទាស់ឲ្យទៅគណៈបកប្រឆាំងដែលអត់ធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រនៃការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាហើយទី2យើងមើលឃើញនៅក្នុងឆ្នាំ2015នេះយើងឃើញចំនួនអ្នកសារព័ត៌មានអាជីពដែលបានត្រូវគេសម្លាប់ឬក៏ចាប់ចងនោះគឺវាមានការថយចុះហើយចំណុចទី3យើងក៏មានឃើញផងដែរគឺការកើនឡើងនៃប្រព័ន្ធផ្សព្វផ្សាយ
សារព័ត៌មានថ្មីថ្មីទីហោមានស្ថានីយ៍វិទ្យុទូទស្សន៍មួយចំនួនចំណុចទាំងអស់ហ្នឹងដែលជាកត្តាដែលធ្វើឲ្យមានការវិវត្តនៃដំណើរការប្រព័ន្ធផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជាប៉ុន្តែខ្ញុំថាចំណុចទាំងអស់ហ្នឹងវាអត់ទាន់ឆ្លុះបញ្ចាំងអំពីស្ថានភាពជាក់ស្ដែងទៅនឹងយើងអបអរសាទរនៅក្នុងការវិវត្តនេះចំណុចមួយទៀតដែលជាការវិវត្តវិជ្ជមានដែរគឺមន្ត្រីរដ្ឋាភិបាលចាប់ផ្ដើមធ្វើការជាមួយប្រព័ន្ធផ្សព្វផ្សាយប្រសើរជាងមុនឧទាហរណ៍មុនពេលបោះឆ្នោត2013ហ្នឹងគឺជាផ្សេងប្រព័ន្ធផ្សព្វផ្សាយអេក្រិចគឺពិបាកនឹងអញ្ជើញមន្ត្រីរដ្ឋាភិបាលមកធ្វើជាវាគ្មិនឬក៏ចូលរួមក្នុងកម្មវិធីផ្សេងៗណាប៉ុន្តែក្រោយការបោះឆ្នោត2013មកយើងឃើញរដ្ឋាភិបាលបានដូរចិត្តសាស្ត្រនេះដោយបានអនុញ្ញាតឲ្យមន្ត្រីរបស់ខ្លួនបានឆ្លើយតបឬក៏ចូលរួមនៅក្នុងកម្មវិធីប្រព័ន្ធផ្សព្វផ្សាយផ្សេងៗហើយខ្ញុំថានេះជាចំណុចល្អជាចំណុចវិជ្ជមានហើយប្រហែលជាចំណុចទាំងអស់ហ្នឹងដែលអាចធ្វើឲ្យបន្ទុកនៃភាពប្រសើរឡើងសារព័ត៌មាននៅប្រទេសកម្ពុជាហ្នឹងមានភាពប្រសើរប៉ុន្តែវាអត់ទាន់ឆ្លងចាំងទៅនឹងស្ថានភាពជាក់ស្ដែងនៅឡើយទេឧទាហរណ៍រដ្ឋាភិបាលបានផ្ដល់អញ្ញាតបានឲ្យទៅអញ្ញាតបានទូទៅឲ្យទៅគណៈបកប្រឆាំងប៉ុន្តែវានៅតែមានការរំខាននៃការដំណើរការនៃការបង្កើតទូទៅនេះទី2រដ្ឋាភិបាលបានយើងឃើញមានការកើតឡើងនៅប្រព័ន្ធផ្សព្វផ្សាយថ្មីថ្មីដូចជាទូទស្សន៍វិទ្យុឬក៏អ្នកប្រើប្រាស់ប្រព័ន្ធ Facebook ក៏ប្រព័ន្ធសង្គមផ្សេងផ្សេងទៀតឡើងមែនកើតឡើងច្រើនមែនប៉ុន្តែវាការកើតឡើងនៃការចាប់នៃការដាក់សម្ពាធនៃការគំរាមពីប្រមុខរដ្ឋាភិបាលពីមន្ត្រីរដ្ឋាភិបាលធំធំទៅលើអ្នកប្រើប្រាស់ប្រព័ន្ធសង្គមនេះក៏វាមានការកើតឡើងដែរហើយទី3យើងឃើញប្រព័ន្ធនៃការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយនៅតែមានភាពបិទខ្ទប់បិទនៅឡើយឧទាហរណ៍យន្តការឬក៏នីតិវិធីនៃការផ្ដល់អញ្ញាតបានវិសុទ្ធទូទាស់នៅតែពុំមានតម្លាភាពនៅឡើយបាទដែលយើងនឹងជជែកជុំវិញដំណើរការក៏ដូចជាហេតុផលដែលនាំឲ្យស្ថានភាពដែលកម្រិតសេរីភាពសារព័ត៌មានប្រទេសកម្ពុជានឹងស្ថិតនៅក្នុងលំដាប់ចំណាត់ថ្នាក់បច្ចុប្បន្ននៅពេលបន្តិចទៀតប៉ុន្តែខ្ញុំសូមអនុញ្ញាតជូនវេទិកានេះទៅកាន់អាដាមអ៊ុកកំសេងបន្តិចសិនអាដាមអ៊ុកកំសេងលោកមានវត្តមានលើចុងម្ខាងនៃខ្សែទូរស័ព្ទដែលយើងបានភ្ជាប់រួចហើយអាដាមខ្ញុំបាទសូមជម្រាបសួរពីចម្ងាយអាដាមបាទអាឡូអាដាមអ៊ុកកំសេងបាទបាទយើងមានបញ្ហាប្រព័ន្ធទូរស័ព្ទបន្តិចខាងក្រុមការងារយើងកំពុងតែភ្ជាប់ឡើងវិញទៅអាដាមអាដាមជំរាបសួរបាទយើងនឹងជួបជាមួយអាដាមអ៊ុកកំសេងបន្តិចទៀតលោកម៉ៃទិដ្ឋារាជុំវិញរឿងហេតុផលនៃតួលេខដែលយើងទទួលបានពិន្ទុល្អនេះលោកប៉ាងកន្ទៀងវិញលោកលើកឡើងអំពីសុចនាករដែលឆ្លុះបញ្ចាំងអំពីការតាមដានការវិវត្តមួយចំនួនលោកមើលឃើញថាតើវាមានអ្វីដែលជាលទ្ធផលដែលយើងទទួលបានថ្មីជុំវិញរឿងការរីកចម្រើននៃសេរីភាពសារព័ត៌មានប្រទេសយើងទេបាទខ្ញុំក៏លេចមើលឃើញមួយរយៈក្រោយនេះក៏ល្អដែរខាងរាជរដ្ឋាភិបាលលោកក៏បានជួយសម្រួលច្រើនទៅដល់អ្នកសារព័ត៌មានដោយយើងក៏លេចមើលឃើញគាត់បានបង្កើតជាអ្នកនាំពាក្យស្ទើរតែគ្រប់ស្ថាប័នរបស់គាត់ហើយដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់អ្នកសារព័ត៌មាននេះខ្ញុំក៏លេចឃើញថាវាអាចទាំងនេះជាឥតជាកត្តាដែលធ្វើឲ្យអ្នកសារព័ត៌មានយើងមានការរីកចម្រើនតិចដែរដោយពីមុនយើងពិបាកបំផុតនៅពេលដែលយើងតាក់ទងទៅស្ថាប័នមួយមួយមិនដឹងថាអ្នកណាជាអ្នកទទួលខុសត្រូវក្នុងការឆ្លើយជាមួយអ្នកសារព័ត៌មានប៉ុន្តែពីនេះយើងមានគ្រប់ស្ថាប័នរហូតដល់ថ្មីថ្មីនេះបានបង្កើតទៅដល់
សាលាដំបងរាជធានីភ្នំពេញទៀតផងអញ្ចឹងខ្ញុំគិតថាវាអាចងាយស្រួលបន្តិចដែរហើយអញ្ចឹងរបាយការណ៍ហ្នឹងប្រហែលជាគេឆ្លោះមិនចាំងមើលតាមស្ថានភាពរបស់ហ្នឹងបាទបាទជារួមការប្រឈមខ្លាំងរបស់អ្នកសារព័ត៌មាននៅប្រទេសកម្ពុជាយើងច្រើនតែកើតមានសម្រាប់តែករណីពេលដែលបន្ទាប់ពីការបោះឆ្នោតឬមួយក៏លោកយល់ឃើញថាវាអាស្រ័យទៅលើប្រធានបទដែលយើងសរសេរខ្ញុំគិតថាបញ្ហាដែលសំខាន់ទី1គឺនៅពេលដែលមានព្រឹត្តិការណ៍ធំធំប្រចាំឆ្នាំដូចជាឧទាហរណ៍ថាមានការបោះឆ្នោតនេះគឺជាការប្រឈមខ្លាំងសម្រាប់អ្នកសារព័ត៌មានបន្ទាប់ពីបោះឆ្នោតរួចដល់ពេលដែលនយោបាយចរចាគ្នាត្រូវទៅបញ្ហាដែលរសើបគឺអ្នកសារព័ត៌មានដែលគាត់ហ៊ានចុះធ្វើបទស៊ើបអង្កេតបង្ហាញអំពីបទល្មើសព្រៃឈើបង្ហាញពីការផ្ដល់ដីសម្បទានសិទ្ធិសង្គមសេដ្ឋកិច្ចមួយចំនួនដែលមានភាពមិនប្រក្រតីរហូតដល់យើងរកឃើញចំណុចអវិជ្ជមានជាច្រើនទៅពីដែលអ្នកសារព័ត៌មានគាត់សរសេរទៅគឺមាន reaction មកវិញហើយបើណាបើសិនជាយើងពិនិត្យមើលអំពីរឿងព្រឹត្តិការណ៍ទីហោថាឡូវប្រទេសកម្ពុជាយើង2015អត់មានការបោះឆ្នោតទេណាប៉ុន្តែ2017 2018យើងនឹងមានការបោះឆ្នោតបន្ថែមទៀតបើសិនជាយើងពិនិត្យមើលហើយធ្វើការប្រៀបធៀបចំណុចទាំងពីរនេះរឿងតាក់ទងនឹងការបោះឆ្នោតលោកថានៅពេលដែលមានការបោះឆ្នោតយើងប្រឈមច្រើនប៉ុន្តែបើសិនជាការបោះឆ្នោតនេះវាមកដល់វិញអញ្ចឹងវាមើលទៅដូចជាអត់ទាន់មានយន្តការណាដើម្បីធានាអំពីសុវត្ថិភាពរបស់អ្នកសារព័ត៌មានជុំវិញរឿងតាក់ទងនឹងតួលេខនិងភាពល្អប្រសើរនៃស្ថានភាពសេរីភាពសារព័ត៌មានណាលោកបាទថាយើងក៏លេចមើលសម្បីតែព្រឹកមិញក៏ឃើញសញ្ញាមួយប្រហែលជាសញ្ញាមិនល្អហើយសម្រាប់អ្នកសារព័ត៌មានយើងគិតថាមិនល្អត្រង់ថាប្របាក់នឹងរកអ្នកពិភាក្សាអ្នកដែលធ្វើមិនឲ្យរឿងយើងមាន balance មានភាពត្រឹមត្រូវដោយសារអីព្រឹកមិញលោកសម្តេចយុរមត្រីលោកមានប្រសាសន៍ហើយថាអ្នកដែលវិភាគមួយចំនួនដែលលៀបពណ៌ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសគណៈបកកណ្ដាលអំណាចនឹងគឺគាត់នឹងរៀបចំឲ្យមេធាវីមានដាក់ពាក្យបណ្ដឹងអញ្ចឹងពីនេះហើយគឺពេលបញ្ហាសម្រាប់អ្នកសារព័ត៌មានយើងទៀតហើយថាតើអ្នកណានឹង comment នៅលើរឿងយើងឲ្យវាមាន balance នឹងតទៅទៀតដូចព្រឹកមិញយើងឃើញដាក់មួយថានឹងគ្រងបណ្ដឹងលោកឧវិរៈអីចឹងទៅបាទនេះហើយជាកង្វល់សម្រាប់ពួកយើងទៀតអ្នកសារព័ត៌មានមួយចំនួនក៏គាត់ធ្វើការវិភាគដោយខ្លួនឯងដែរបាទបាទអរគុណច្រើនខ្ញុំសូមអនុញ្ញាតជួបលោកម៉ែនអាដាមអុកកំសេងបន្តិចទៀតបាទសូមអធិស្ឋានដាមអុកកំសេងបាទបាទជំរាបសួរបាទសូមអធិស្ឋានបញ្ហាបច្ចេកទេសបន្តិចមិញអាដាមតើអាដាមយល់ឃើញយ៉ាងម៉េចដែរតាក់ទងនឹងសេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងចំណាត់ថ្នាក់ល្អជាងឆ្នាំមុនបើពិនិត្យមើលក្នុងរយៈពេល3ឆ្នាំ4ឆ្នាំជាប់មកនេះបាទជាទូទៅយើងឃើញថាអ្នកសារព័ត៌មានដែលគាត់ធ្វើការទៅតាមវិទ្យាសាស្ត្រដែលមានក្រុមសិលធម៌ត្រឹមត្រូវនេះគឺថាពួកគាត់ក៏មានបញ្ហាដែរគាត់នៅតែធ្វើការងារគាត់បានល្អហើយតែអនីហើយដែលបង្ហាញតែឃើញថានៅកម្ពុជាយើងទាំងអ្នកសារព័ត៌មានទាំងមន្ត្រីវិស្វកម្មពេទ្យស្ថាបានស្ថាបនយល់ស្ថាបានគ្រប់គ្រងនៅអ្វីដែលជាការទទួលខុសត្រូវរបស់សារព័ត៌មានជាហើយដែលខ្ញុំគិតថាអ្វីដែលអង្គការព័ត៌មានក្រៅប្រទេសគាត់បានឲ្យចំណាត់ថ្នាក់នោះតាមចឹងហើយបើយើងងាកមកបញ្ហាដែលអាចតែបានកើតខ្លះយើងអភិជំនាញនោះគឺគិតថាអ្នកសារព័ត៌មាន
ត្រូវតែរៀបចំខ្លួនត្រូវតែធ្វើការងាររបស់ខ្លួនដោយប្រុងប្រយ័ត្នថែមទៀតដើម្បីនឹងការឲ្យយើងចូលរួមថែរក្សានៅទឹកប្រទេសជាតិដែលយើងកំពុងទទួលបាននេះឲ្យមានជារៀងរហូតតទៅបាទអាដាមជាធម្មតាសម្រាប់អ្នកសាព័ត៌មានវិជ្ជាជីវៈគាត់ច្រើនតែប្រកបរបរសរសេរហ្នឹងគឺថាមានវិជ្ជាជីវៈត្រឹមត្រូវរបស់គាត់គ្រាន់តែថាចំណុចនេះមួយវាជាផ្នែកមួយដែលគាត់ធ្វើការការពារខ្លួនខ្លួនឯងដូចអាដាមលោកមានប្រសាសន៍ចំណុចមួយម្បាញ់មិញនេះគឺថាអ្នកសាព័ត៌មានខ្លួនឯងធ្វើការការពារខ្លួនឯងប៉ុន្តែបើសិនជាចំណុចខ្លះទៀតដូចលោកម៉ៃតតារាមុនហ្នឹងលោកលើកបញ្ហាប្រឈមដែរគឺសម្រាប់អ្នកសាព័ត៌មានដែលគាត់ធ្វើការសរសេររឿងស៊ើបអង្កេតតាក់ទងជាមួយនឹងការជំរុញឲ្យមានតម្លាភាពនៅក្នុងសង្គមឬមួយក៏បទល្មើសនានាគាត់ច្រើនទទួលរងនៅការប្រឈមផងដែរចំណុចនេះតើអាដាមលោកអាចលើកថាតើរដ្ឋាភិបាលលោកលើកទឹកចិត្តសម្រាប់ការសរសេរបែបហ្នឹងទេទី1ទី1ទៀតតើរដ្ឋាភិបាលមានយន្តការដើម្បីជួយធ្វើការការពារដល់អ្នកសារព័ត៌មានប្រភេទហ្នឹងបាទអឺអន្តរជាតិគឺពីនិតមើលថាការប្រជុំរបស់ពួកគាត់ហ្នឹងទៅលើចំណុចឯជាលក្ខហើយបើយើងនិយាយតែច្បាស់ៗអញ្ចឹងគឺគិតថាមិនដឹងថាគាត់ប្រជុំដល់របៀបម៉េចទេប៉ុន្តែយើងមើលជាទូទៅរាល់អត្ថបទព័ត៌មានដែលចុះផ្សាយតាមប្រព័ន្ធចុះផ្សាយហ្នឹងអ្នកសរសេរដែលប្រកបដោយជីវវិទ្យាដូចជាពលមានប្រតិកម្មអីពុំមានការត្រូវកោតអីដល់ម្ចាស់តបនឹងទេនេះទៅតាមការសន្ទនារបស់ខ្ញុំបាទហើយដល់ឡៃយើងថ្ងៃនេះកំពុងតែប្រឈមទាំងអស់គ្នាទៅលើបណ្ដាញព័ត៌មានសង្គមតែយើងគិតថាបណ្ដាញព័ត៌មានសង្គមនេះមនុស្សគ្រប់ហើយមានវិជ្ជាជីវៈគ្រប់បែបយ៉ាងចូលរួមទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមហ្នឹងជាកន្លែងនេះដែលយើងគិតថាជាអ្វីមួយដែលយើងទាំងអស់គ្នាគួរតែនាំគ្នានិយាយដើម្បីជំរុញណែនាំដល់អ្នកសាស្ត្រាចារ្យសង្គមហ្នឹងដែលដូចកន្លងមកថ្មីថ្មីហ្នឹងថាមានអ្នកបើគាត់ចូលទៅធ្វើអត្ថាធិប្បាយគាត់បង្ហាញពីទស្សនៈរបស់គាត់ជារឿងមួយមានគិតថាទទួលយកបានតែប៉ុន្តែយើងមើលការនិយាយចន្ទោះខ្ញុំដោយខ្ញុំប្រើគេហៅណែណែទៅតាមវិជ្ជាជីវៈទៅតាមក្រមសីលធម៌ជាមនុស្សជាពលរដ្ឋកម្ពុជាពេលខ្លះមានការជាប្រមាថមានការសន្ទាបបន្ថោកដាក់ចង្វាក់អញ្ចឹងខ្ញុំគិតថាអានេះជារឿងមួយរដ្ឋាភិបាលត្រូវតែប្រកាសកម្មហើយបាទព្រោះអីយើងតែណាយើងទម្លាប់ខាងបាទសិនយើងឲ្យអ្នកទាំងអស់គ្នាអ្នកប្រើប្រាស់ប្រព័ន្ធព័ត៌មានសង្គមគាត់និយាយអីដែលហួសហេតុសរសេរអីដែលហួសហេតុដែលគ្មានដែនទទួលខុសត្រូវអញ្ចឹងវានាំតែទម្លាប់ហ្នឹងហើយវាមិនល្អអាដាមអាដាមដោយសារតែ VOD ក៏ជាអ្នកសារព័ត៌មានមួយដែរក៏យើងមិនលើកទឹកចិត្តសម្រាប់ការសរសេរឬមួយក៏ការបញ្ចេញទស្សនៈទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសឋានៈដឹកនាំដល់កិត្តិនាមឬមួយក៏កេរ្តិ៍ឈ្មោះស្ថាប័នណាមួយដែរប៉ុន្តែសម្រាប់បើនិយាយជារួមគឺតាក់ទងជាមួយនឹងរឿងការសរសេរព័ត៌មានដែលក៏ដូចជាអត្តបទមួយចំនួនដែលជំរុញឲ្យមានតម្លាភាពនៅក្នុងសង្គមដូចឧទាហរណ៍
ការរកស៊ីការកាប់ឈើខុសច្បាប់ការបំពានឬមួយក៏ការរំលោភយកដីប្រជាពលរដ្ឋនេះអាដាមជាការយល់ឃើញរបស់រដ្ឋាភិបាលក្រសួងព័ត៌មានដែលជាក្រសួងធ្វើការផ្ទាល់ជាមួយនឹងអ្នកសារព័ត៌មាននេះតើអាដាមលោកគ្រប់គ្រងចំពោះការសរសេរទាំងអស់ហ្នឹងទេហើយបើសិនជាការសរសេរហ្នឹងមានបញ្ហាប្រឈមតើអាដាមលោកគិតថាក្រសួងព័ត៌មានក៏ដូចជារដ្ឋាភិបាលអាចមានយន្តការដើម្បីការពារអ្នកសារព័ត៌មានបាទតាមពិតទៅអ្នកសរសេរអត្ថបទទាំងឡាយទាំងពួងពាក់ព័ន្ធទៅអ្វីដែលលោកបានលើកអំបញ្ញមិញនេះគឺថាយើងបានឃើញអត្ថបទផ្សព្វផ្សាយច្រើនមកហើយហើយខ្ញុំគិតថាអ្នកទាំងអស់គ្នាបានប្រើសិទ្ធិសេរីភាពជាសារព័ត៌មានវិជ្ជាជីវៈបានរួចទៅហើយហើយយើងឃើញថាការចុះសារអត្ថបទពាក់ព័ន្ធរឿងសកម្មភាពរកគេហៅរកទីគឺនឹងគ្រប់ច្បាប់លក្ខណៈហ្នឹងហើយបញ្ហាដីធ្លីអីគឺស្បស្រាយអញ្ចឹងរដ្ឋាភិបាលក៏តាមដានព័ត៌មានហ្នឹងហើយជួយវិញស្បស្រាយទៅតាមសាច់រឿងហ្នឹងជាបន្តបន្តនេះនេះខ្ញុំនិយាយថាអ្វីដែលអ្នកថាព័ត៌មានបានធ្វើការស្បស្រាយហើយឈរទៅលើច្បាប់ទម្លាប់ទាំងស្រុងទៀងផងឈរទៅលើក្រមសីលធម៌ផងយើងគិតថាពុំមានផលលំបាកអីចោលឡើងទេប៉ុន្តែត្រង់ថានៅពេលដែលអត្តបទខ្លះដែលម្ចាស់អត្តបទនិយាយថាមានការប្រឈមមានការគម្រាមលក្ខណៈហ្នឹងខ្ញុំឃើញថាគាត់អត់ដែលបង្ហាញថាតើប្រភពណែគម្រាមប្រភពដែលសំឡុតឬក៏យ៉ាងម៉េចនោះតាក់ទងនឹងអត្តបទផ្សាយហ្នឹងគាត់អត់ដែលបានចេញជាសេចក្តីថ្លែងការណ៍ឬក៏ធ្វើស្អីជាលិលិះអសរជាក់លាក់ថានេះអត្តបទរបស់គាត់នេះត្រូវបានឈ្មោះនេះឬអ្នកនេះនោះអញ្ចឹងគម្រាមកំហែងដាក់ក្នុងលក្ខអញ្ចឹងទាំងអស់គ្នាគ្រាន់តែនិយាយប៉ុន្តែអ្វីដែលកំពុងតែធ្វើហើយបានធ្វើបន្តហ្នឹងគឺនៅតែធ្វើបានរហូតអញ្ចឹងហើយគិតថាពុំមានអីឥតខ្ចប់ទេនៅកម្ពុជានៅក្នុងកម្ពុជានៅប្រទេសផ្សេងផ្សេងក៏ជួបបញ្ហាអញ្ចឹងដូចគ្នាទាំងដែរអញ្ចឹងយើងព្យាយាមរកវិធីដោះស្រាយទាំងអស់គ្នាអស់គ្នាយ៉ាងម៉េចថាប្រសិនបើនរណាម្នាក់បានសព្វសារតបរបស់គាត់ចេញទៅហើយហើយមានការគម្រាមកំហែងដាក់ដំណាក់គាត់ត្រូវតែបង្ហាញហើយធ្វើជាលិលិះអសរដើម្បីដែលឲ្យយើងបានដឹងទាំងអស់គ្នាបើត្រឹមតែយើងគ្រាន់តែថាចាយរឿងសិទ្ធិគេចទៅមានគេគម្រាមកំហែងដាក់ដំណាក់អញ្ចឹងប៉ុន្តែយើងអត់បានបង្ហាញថាប្រភពណាគម្រាមកំហែងមកពីណាអ្នកណាទទួលខុសត្រូវការគម្រាមកំហែងហ្នឹងយើងអត់បានដឹងទាំងអស់គ្នាមែនទេយើងនឹងទៅជែកគ្នាបន្តិចទៀតអាដាមបាទអរគុណច្រើនបាទ